វាយប្រហាររបស់រុស្ស៊ីរយៈពេល27ថ្ងៃនៅខាគីវត្រូវមានដឹកនាំអ៊ុយក្រែននិយាយថានឹងងាកមកសមរភូមិចាស់ដូណេតវិញរុស្ស៊ីក្នុងរយៈពេល27ថ្ងៃនៃការវាយលុកដាក់មកលើខេត្តខាគីវបានដណ្ដើមយកភូមិអ៊ុយក្រែនចំនួន12ភូមិប៉ុន្តែរុស្ស៊ីមិនអាចដណ្ដើមយកក្រុងវ៉ៅឆានបានឡើយលោកម៉ាយរិតរីកាលោក Zelensky ថ្លែងថារុស្ស៊ីងាកយុទ្ធសាស្ត្របំបែកសមរភូមិធំពីខាគីវមក Donetsk វិញប្រធានាធិបតីអ៊ុយក្រែនលោក Zelensky លោកបានវិលត្រឡប់ដល់ប្រទេសវិញហើយក្រោយដំណើរទស្សនកិច្ចជាច្រើនថ្ងៃទៅកាន់បណ្ដាប្រទេសនៅក្នុងទ្វីបអឺរ៉ុបបន្តទៅប្រទេសសិង្ហបុរីនិងទៅប្រទេសហ្វីលីពីនលោក Zelensky ក្រោយការវិលត្រឡប់មកវិញលោកបានស្ដាប់នៅរបាយការណ៍នានាពីតាមតំបន់ដែលកំពុងធ្វើការប្រយុទ្ធគ្នាជាមួយនឹងរុស្ស៊ីជាពិសេសសេចក្តីរាយការណ៍ពីខេត្តខាគីវដែលបញ្ជាក់ថាក្នុងខែឧសភាកន្លងផុតមកនេះការវាយប្រហារតាមយន្តហោះរបស់រុស្ស៊ីមានចំនួន76ដងដែលចំនួននេះគឺច្រើនជាង3ដងនៅអ្វីដែលធ្លាប់កើតឡើងនៅក្នុងខែមេសានៅលើសមរភូមិនោះរុស្ស៊ីបានបាញ់ចម្រុះទាំងមីស៊ីលនិងដ្រូនរបស់ខ្លួនរួមទាំងការវាយប្រហារដ៏ធំមួយទៀតកាលពីចុងសប្តាហ៍កន្លងមកនេះដោយបានបំផ្លាញប្រព័ន្ធបណ្ដាញថាមពលអគ្គិសនីនិងបានពង្រីកប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនថែមទៀតក្រុមហ៊ុនថាមពលរដ្ឋរបស់អ៊ុយក្រែន Ukrainego កាលពីថ្ងៃអង្គារទី4មិថុនាបានបង្ហាញការដាច់ភ្លើងតាមកន្លែងនានាជាច្រើនដោយសារអំពើវាយប្រហារនេះដូចជាការដាច់ភ្លើងនៅក្នុងរដ្ឋធានីគៀវនិងនៅតាមបណ្ដាទីជួរសមរភូមិមុខនៃតំបន់ដូណេតនិងតំបន់ខាគីវនោះជាដើមសេចក្តីរាយការណ៍បានរៀបរាប់ទៀតថាការវាយប្រហាររបស់រុស្ស៊ីនៅក្នុងតំបន់ភាគកណ្ដាល Dnipropetrovsk និងនៅក្នុងតំបន់ខាគីវភាគខាងកើតក្នុងរយៈពេលមួយយប់នៃថ្ងៃអង្គារទី4មិថុនាបានបណ្ដាលឲ្យមនុស្ស8នាក់បានរងរបួសដោយឡែកនៅក្នុងតំបន់ខឺសិនភាគខាងត្បូងនោះវិញការវាយប្រហារដោយក្របកំភ្លើងផ្លោងរបស់រុស្ស៊ីបានសម្លាប់ស្ត្រីចំណាស់ម្នាក់នៅក្នុងភូមិ Veletinskaya រដ្ឋបាលយោធាក្នុងតំបន់នោះបាននិយាយថាការបាញ់ផ្លោងរបស់រុស្ស៊ីនៅក្នុងតំបន់ស៊ូមីបានធ្វើឲ្យមនុស្ស2នាក់នៅទីនោះរងរបួសនៅជាមួយគ្នានឹងរបាយការណ៍ជំវិញការវាយប្រហារលើសមរភូមិនាយប់ថ្ងៃអង្គារឈានចូលថ្ងៃពុធទី5មិថុនាសញ្ញាអាសន្នប្រមានលទ្ធភាពអាចវាយប្រហារតាមផ្លូវអាកាសត្រូវបានលើរំពងក្នុងតំបន់មួយចំនួននៅក្នុងទឹកដីរបស់អ៊ុយក្រែនបណ្ដាលឲ្យពលរដ្ឋមានក្តីព្រួយបារម្ភជាខ្លាំងសញ្ញាប្រមានអាសន្ននេះគឺជាការដាស់តឿនឲ្យពលរដ្ឋអ៊ុយក្រែនក្នុងតំបន់នៃគោលដៅវាយប្រហារទាំងឡាយឲ្យដឹងនិងប្រុងប្រៀបទុកជាមុនបន្ទាប់ពីមានយន្តហោះចម្បាំងរបស់រុស្ស៊ីបានហោះចេញពីប្រលាននៅក្នុងទឹកដីរបស់រុស្ស៊ីហើយនោះរុស្ស៊ីត្រូវតែរាយការណ៍ថាបានប្រើយន្តហោះបាញ់បញ្ជាគ្រាប់បែក glide bombs ស្ទើរគ្មានថ្ងៃលុះឡើយក្នុងការវាយប្រហារលើបណ្ដាគោលដៅនៅសមរភូមិមុខនោះប៉ុន្តែគណៈដែលកំឡាំងកំពុងតែបង្កើនការប្រុងប្រយ័ត្នខ្លាចក្រែងមានការវាយប្រហារដាក់មកលើតំបន់ខាគីវនោះសេចក្តីរាយការណ៍បានបង្ហាញថារុស្ស៊ីកំពុងត្រៀមធ្វើយុទ្ធនាការនៅកន្លែងផ្សេងទៅវិញលោក Volodymyr Zelensky បានថ្លែងថាកងកម្លាំងរុស្ស៊ីកំពុងប្រមូលផ្ដុំកម្លាំងប្រយុទ្ធនិងគ្រឿងយុទ្ធោបករណ៍សំខាន់សំខាន់នៅតំបន់ភាគខាងកើត Donetsk និងមិនមែននៅភាគអ៊ីសានខេត្តខាគីវដែលរុស្ស៊ីបានធ្វើការវាយប្រហារចាប់តាំងពីខែមុននោះមកឡើយលោកបញ្ជាក់ថារុស្ស៊ីបានងាកពីមុខព្រួញដែលធ្លាប់វាយប្រហារ27ថ្ងៃជាប់គ្នានៅក្នុងក្រុងខាគីវនោះមកកាន់តំបន់សមរភូមិចាស់នៅក្នុងតំបន់ខេត្ត Donetsk Дорогі українці, українки, перш за все ставка була детальна розмова з військовими. Лук Зеленський បានថ្លែងតាមសារវីដេអូមួយនៅថ្ងៃទី4មិថុនាថាលោកបានជួបសន្ទនាជាមួយនឹងបណ្ដាមេបញ្ជាការកងទ័ពនានាដែលបានរៀបរាប់អំពីស្ថានភាពសឹកនៅតាមសមរភូមិនិងសភាពការវិវត្តនៅក្នុងប្រទេស
លោកបានបញ្ជាក់ថាសមរភូមិធំដែលរុស្ស៊ីបានងាកមកធ្វើការប្រយុទ្ធវិញនោះគឺសមរភូមិនៅក្នុងខេត្ត Donetsk លោក Zelensky បានថ្លែងអំណរគុណដល់កងទ័ពអ៊ុយក្រែនគ្រប់អង្គភាពទាំងអស់ហើយលោកបានថ្លែងអំណរគុណដល់មេបញ្ជាការកងទ័ពដែលបានជួយធ្វើឲ្យទិសដៅសមរភូមិក្នុងខេត្ត Kharkiv មានលក្ខណៈនឹងនៅមកវិញលោកបានប្រាប់កងកម្លាំងអ៊ុយក្រែនថាយើងធ្វើអ្វីដែលយើងចាំបាច់ម្ដងបន្តិចម្ដងបន្តិចដើម្បីបង្ហាញឲ្យរុស្ស៊ីឃើញថាអ៊ុយក្រែនមានមធ្យោបាយក្នុងការទប់ទល់និងឆ្លើយតបដាក់ទៅវិញនៅអ្វីដែលរុស្ស៊ីព្យាយាមចង់ពង្រីកសង្គ្រាមនិងបង្កើនសម្ពាធដាក់មកលើអ៊ុយក្រែននោះលោកបានថ្លែងថាលោកកំពុងធ្វើកិច្ចការជាមួយនឹងប្រទេសជាដៃគូដើម្បីបង្កើនសមត្ថភាពរបស់អ៊ុយក្រែនដើម្បីឲ្យកងកម្លាំងអ៊ុយក្រែនមានកាន់តែច្រើននៅប្រព័ន្ធអាវុធបាញ់រយៈចម្ងាយឆ្ងាយលោកបានថ្លែងតាមសារវីដេអូដដែលទៀតថាថ្ងៃនេះក្រសួងការបរទេសនិងក្រសួងឧស្សាហកម្មយុទ្ធសាស្ត្របានរាយការណ៍ជំវិញការផលិត drone លោកបានថ្លែងថាអ៊ុយក្រែននឹងជំរុញការផលិតលើវិស័យ drone នេះជាច្រើនថែមទៀតលោកបញ្ជាក់ថាក្នុងសង្គ្រាមនេះគឺអ្នកប្រយុទ្ធរបស់អ៊ុយក្រែនបានបង្ហាញថា drone គឺជាអាវុធដែលអាចមានប្រៀបនឹងធ្វើឲ្យមានជោគជ័យនៅលើសមរភូមិគ្រាដែលអ៊ុយក្រែនកំពុងតែទន្ទឹងរង់ចាំអាវុធជំនួយកំភ្លើងផ្លោង artillery ពីប្រទេសជាដៃគូលោក Zelensky ថ្លែងថា drone អ៊ុយក្រែនប្រភេទ FPV គឺជា drone បានជួយជាខ្លាំងនៅក្នុងសមរភូមិមកនឹង drone ដែលបាញ់រយៈចម្ងាយឆ្ងាយនោះទៀតគឺជាការបង្ហាញនូវសមត្ថភាពរបស់អ៊ុយក្រែនក្នុងការបំបាក់កម្លាំងផ្ទៃក្នុងនៃរដ្ឋបង្កភេរវកម្មលោក Zelensky ថ្លែងបន្តទៀតថាគេត្រូវតែបន្តធ្វើកិច្ចការទាំងនេះដើម្បីរកការផ្លាស់ប្ដូរស្ថានភាពនៅលើសមរភូមិតាមរយៈការប្រើប្រាស់ drone វាយប្រហារដាក់លើសត្រូវលោក Zelensky ក្នុងសារសម្លេងជាង3នាទីកន្លះលោកបានបញ្ជាក់បន្ថែមថាបើទោះបីជាខែមិថុនាទើបនឹងចាប់ផ្ដើមនោះមែនប៉ុន្តែគេត្រូវរៀបចំទុកជាមុនដើម្បីកំណត់ថាតើគេនឹងត្រូវធ្វើអ្វីទៀតសម្រាប់រដូវក្តៅនិងរដូវបន្តបន្ទាប់នឹងការរៀបចំផ្សេងទៀតសម្រាប់ឆ្នាំ2024នេះលោកបានលើកឡើងនៅការត្រៀមរៀបចំកិច្ចប្រជុំកំពូលសន្តិភាពដែលនឹងធ្វើនាពាក់កណ្ដាលខែមិថុនាក្នុងប្រទេសស្វីសដែលជាកិច្ចប្រជុំពង្រឹងការរួមគ្នារបស់ពិភពលោកដើម្បីបុព្វហេតុជួយប្រទេសអ៊ុយក្រែនជួយទ្វីបអឺរ៉ុបហើយលោកបានប្រាប់ពលរដ្ឋអ៊ុយក្រែនជាចុងក្រោយទៀតថាលោកនឹងព្យាយាមយកលទ្ធផលល្អទាំងនោះផ្ដល់មកឲ្យប្រទេសអ៊ុយក្រែនវិញនិងរកការធានាដែលនឹងបញ្ចប់សង្គ្រាមពីលើសមរភូមិនោះវិញសក្តិរេការបានបង្ហាញថារុស្ស៊ីក្នុងរយៈពេល27ថ្ងៃនៃការវាយលុកដាក់មកលើខេត្តខាគីវចាប់តាំងពីថ្ងៃទី10ឧសភានោះមកបានដណ្ដើមយកភូមិអ៊ុយក្រែនចំនួន12ភូមិប៉ុន្តែរុស្ស៊ីមិនអាចដណ្ដើមយកក្រុងវ៉ៅឆានស៍នោះបានឡើយបើទោះបីជាប្រើវិធី3មុខព្រួញដើម្បីវាយចូលប៉ុនប៉ងដណ្ដើមយកក្រុងនោះក៏ដោយបើយោងតាមក្រសួងការបរទេសអង់គ្លេសចំណុចអឌីវកាភូក្រូវខាត់ភៀកខាងលិចនិងភៀកខាងជើងក្រុង Donetsk គឺនៅតែជាកន្លែងដែលគេបារម្ភថារុស្ស៊ីនឹងអាចធ្វើការវាយលុកការបង្កើនវាយប្រហាររបស់រុស្ស៊ីដាក់លើទឹកដីអ៊ុយក្រែនវេលាចុងក្រោយនេះបានធ្វើឲ្យប្រទេសបារាំងមានក្តីព្រួយបារម្ភជាខ្លាំងប្រធានាធិបតីបារាំងលោក Emmanuel Macron លោកគ្រងនឹងជួបលោក Volodymyr Zelensky នៅថ្ងៃសុក្រសប្តាហ៍នេះនៅក្នុងទីក្រុងប៉ារីសវិមានប្រធានាធិបតីបារាំងបានជូនដំណឹងថានៅពេលដែលការវាយប្រហាររបស់រុស្ស៊ីកាន់តែខ្លាំងនៅជួរសមរភូមិកាមុកនិងការបាញ់ដាក់លើហេដ្ឋារចនាសម្ព័ន្ធបណ្ដាញថាមពលអគ្គិសនីប្រធានាធិបតីបារាំងនិងប្រធានាធិបតីអ៊ុយក្រែនគ្រងនឹងពិភាក្សាគ្នាលើបញ្ហានេះបារាំងគឺជាប្រទេសដែលជំរុញឲ្យមានការបញ្ជូនកងកម្លាំងអង្គការ NATO ដើម្បីជួយប្រទេសអ៊ុយក្រែននិងក៏ជាប្រទេសដែលយល់ស្របឲ្យអ៊ុយក្រែនអាចប្រើប្រាស់អាវុធជំនួយដើម្បីវាយប្រហារដាក់លើទឹកដីរុស្ស៊ីដើម្បីការការពារខ្លួនប្រទេសបារាំង
សហរដ្ឋអាមេរិកនិងអង់គ្លេសប្រទេសទាំង3នេះត្រូវបានរុស្ស៊ីចាត់ទុកថាជាមហាកំពូលសត្រូវរបស់ខ្លួនកិច្ចប្រជុំរវាងប្រធានាធិបតីបារាំងនិងប្រធានាធិបតីអ៊ុយក្រែននាពេលខាងមុខនេះក្រុងនឹងធ្វើឡើងគឺបន្ទាប់ពីការប្រារព្ធទិវា D-Day ថ្ងៃទី6មិថុនាលោក Zelensky ក៏ក្រុងនឹងថ្លែងសន្ទរកថារបស់លោកនៅក្នុងរដ្ឋសភានៃប្រទេសបារាំងផងដែរនៅក្នុងដំណើរទស្សនកិច្ចក្រុងប៉ារីក្នុងសប្តាហ៍នេះការយកចិត្តទុកដាក់របស់ប្រទេសបារាំងដើម្បីជួយលទ្ធភាពឲ្យអ៊ុយក្រែនឈ្នះសង្គ្រាមលើរុស្ស៊ីនេះបានបង្កើនកំហឹងកាន់តែខ្លាំងដល់រដ្ឋាភិបាលក្រុងមូស្គូរដ្ឋមន្ត្រីការបរទេសរុស្ស៊ីលោកសេរហ្គេឡារ៉ូវលោកបាននិយាយប្រមាណថាគ្រូបង្វឹកយោធាបារាំងណាមួយក៏ដោយដែលស្ថិតនៅក្នុងប្រទេសអ៊ុយក្រែនគឺនឹងក្លាយជាគោលដៅស្របច្បាប់សម្រាប់កងកម្លាំងប្រដាប់អាវុធរុស្ស៊ីសម្ដីប្រមាណនេះទៀតគឺនៅបន្ទាប់ពីមានការចុះហត្ថលេខាលើឯកសារមួយរវាងអ៊ុយក្រែននិងបារាំងកាលពីសប្តាហ៍មុនដែលអនុញ្ញាតឲ្យមានយោធាចារបារាំងអាចធ្វើដំណើរជួយបង្វឹកដល់អ៊ុយក្រែននៅក្នុងមជ្ឈមណ្ឌលវឹកវើនរបស់អ៊ុយក្រែនប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបាននិយាយកាលពីសប្តាហ៍មុនថាលោកនឹងមិនធ្វើអត្ថាធិប្បាយលើពាក្យចចាមអារ៉ាមឬការសម្រេចចិត្តដែលនឹងអាចត្រូវធ្វើឡើយប៉ុន្តែលោកបាននិយាយថាលោកនឹងនិយាយលម្អិតអំពីការគាំទ្ររបស់ប្រទេសបារាំងចំពោះអ៊ុយក្រែនក្នុងអំឡុងពេលនៃការប្រារព្ធខួបលើកទី80នៃថ្ងៃ D-Day ទី6មិថុនាឆ្នាំ2024តើប្រទេសបារាំងនឹងលាតត្រដាងនូវផែនការរបស់ខ្លួនអ្វីខ្លះដើម្បីជួយអ៊ុយក្រែនគេនឹងរង់ចាំមើលក្នុងពេលនោះទៀត